អានេះបើខាងស្វាយទឿមានឯកសណ្ឋានអាវពណ៌ស្វាយខោពណ៌ខ្មៅស្រោមជើងពណ៌ខ្មៅនិងអ្នកចាំទីមានឯកសណ្ឋានអាវពណ៌ផ្កាឈូកជម្រើស11អ្នករបស់ខាងបាទស្វាយទឿដែលមានដូចជាកីឡាករទៀវសុភាពបាទអ្នកចាំទីពាក់លេខ31កីឡាករព្រៀបសាពាក់លេខ7កីឡាករវងភិរមពាក់លេខ8កីឡាករស្រីប៊ុនណាក់ពាក់លេខ9កីឡាករខំថុលពាក់លេខ3កីឡាករមុកខេមរាពាក់លេខ17កីឡាករសុកសុភាពាក់លេខ19កីឡាករធុនសំណាងពាក់លេខ77កីឡាករច័ន្ទមូនពាក់លេខ99កីឡាករហាសចម្រុងប្រធានក្រុមពាក់លេខ33បាទហើយនឹងកីឡាករមានឌួងបាទពាក់លេខ4បាទនេះជាជម្រើស11អ្នករបស់ខាងសសយកសង្កាត់ស្វាយទឿបាទលោកគ្រូមហារបស់ក្រុមបាល់ទាត់សសយកសង្កាត់ស្វាយទឿគឺលោកគ្រូកែវសេរ៉េនចំណែកអ្នកចាត់ការក្រុមក៏លោកគ្រូកែវសេរ៉េនដែរបាទចំណែកសមាជិករបស់ក្រុមបាល់ទាត់យុវជនបាទស្រុកស្វាយជ្រុំវិញម្ដងបាទក្រុមបាល់ទាត់យុវជនស្រុកស្វាយជ្រុំមុននឹងឡើងមកដល់វគ្គ8ក្រុមនេះគឺបានបំបាក់លោកគ្រូវិទ្យាល័យហ៊ុនសែនប្រសូតនៅវគ្គខ្វែង16ក្រុមគឺបំបាក់5-0តែម្ដងបាទមុននឹងឡើងមកដល់វគ្គខ្វែង8ក្រុមនេះជម្រើស11អ្នកបាទថ្ងៃនេះគឺបាទយុវជនស្វាយជ្រុំមានឯកសណ្ឋានអាវពណ៌ខ្មៅខោពណ៌ខ្មៅនិងស្រោមជើងពណ៌ក្រហមបាទអ្នកចាំទីមានឯកសណ្ឋានអាវពណ៌បៃតងចំនួន11អ្នកបាទមានដូចជាកីឡាករអ្នកចាំទីបាទមុំរស្មីសន្តារាបាទហៅកុងគាបាទជាប្រធានក្រុមពាក់លេខ18កីឡាករមុំដាវីពាក់លេខ6កីឡាករប៉ុលរតនាពាក់លេខ8កីឡាករកៅសរ៉ាត់ហៅដូដាស់ពាក់លេខ5កីឡាករពៅប្រុសពាក់លេខ12កីឡាករសុកវណ្ធិរៈហៅចិនពាក់លេខ7កីឡាករស្រីនុចពាក់លេខ19បាទហៅនីម៉ាកីឡាករវ៉ាវិសាលពាក់លេខ23កីឡាករសំសុខចត្រាពាក់លេខ72កីឡាករនងមករុនពាក់លេខ2និងកីឡាករសំអូននេត្រៈបាទនៅរេត្រៈវិទូបាទពាក់លេខ45បាទលោកគ្រូមហារបស់ក្រុមបាល់ទាត់យុវជនសុខស្វាយជ្រុំគឺលោកគ្រូសុកវុនថាចំណែកអ្នកຈັດការក្រុមគឺលោកហែមសរិទ្ធបាទលោកកញ្ញាកដាលដែលកាត់សេចក្តីបាទលោកកញ្ញាកដាលកាត់សេចក្តីនៅលើទីលានសម្រាប់ការប្រកួតបាទនៅគូទី1រសៀលថ្ងៃអាទិត្យនេះគឺលោកកញ្ញាកដាលលោកឡុងសំណាងមកពីអង្គភាពក្រុងបាវិតជំនួយការកញ្ញាកដាលទី1បាទលោកកេតសំណាងមកពីអង្គភាពស្រុកកំពង់រូជំនួយការកញ្ញាកដាលទី2កញ្ញាហិនស្រីអូនមកពីអង្គភាពស្រុករមៀហែកមន្ត្រីទី4បាទលោកបូវាសនាមកពីអង្គភាពស្រុកស្វាយទៀបបាទជំនួយការបន្ថែមទី1បាទកញ្ញាយ៉នសភ័នរស្មីមកពីអង្គភាពស្រុករមៀហែកចំណុចការបន្ថែមទី2បាទលោកសឿនភក្តីមកពីខាងស្រុកកំពង់រូបាទចំណាយគណៈគ្រប់គ្រងបាទសម្រាប់ការប្រកួតបាល់ទាត់ស្វាយរឿងខាប់បាទទាំងគេថាលើកទី3មួយរដូវកាលនេះគឺបាទលោកម៉ៅសូនីដែនរួមជាមួយនឹងក្រុមការងាររបស់យើងមាន DJ យ៉ាន DJ T បាទនឹងក្រុមការងារលេខាកត្រាមានកញ្ញាឆោមនិមលនិងកញ្ញាសុកវិស័យបាទរួមជាមួយនឹងបាទ DJ មានខ្ញុំបាទអភិការហឹមសរិយាអង្គារួមជាមួយនឹងក្រុមអ្នក live page បាទបងអូនវិចិត្ររួមជាមួយនឹងខាងអូនសំណាងបាទខាងកាមេរ៉ាម៉ាន់ថតផ្ដិតរូបភាពសកម្មភាពកីឡាករបាទគឺខាងបងអូនសុកនីបាទរួមជាមួយនឹងក្រុមការងារខាងក្រោមមានដូចជាបាទលោកសំរទ្ធីវងបាទលោកសរឿនលោកសរួនបាទលោកទូចបាទលោកគីបាទនឹងក្រុមការងារទាំងអស់ដែលបានសហការគ្នាអរគុណច្រើនចឹងក៏សូមគោរពជួយអរបាត់ផ្សេងទៀតគឺបានដល់ធ្លាក់ហាលអាវអស់ហើយ
ក៏ដូចជាបាទក្រុមជើងឯកបាទក្រុមជើងឯកពីរដូវកាលបាទស្វាយរឿងខាប់ដែលលើកពានតាំងពីឆ្នាំ2015លើកពានស្វាយរឿងខាប់តាំងពីឆ្នាំ2016ក៏បានធ្លាក់កាលពីម្សិលមិញដែរបាទថ្ងៃសៅរ៍សប្បាយនេះដោយខាងសសយកររមីហែកបានទម្លាក់បាទសសយកក្រុមអវត្តបាត់ទៅហើយដោយបាល់ប៉េនឹងទីបាទជោលបាទវិធីក្រុមបាល់ទាត់យុវជនស្រុកស្វាយជ្រុំបានសុទ្ធបញ្ចូលទីមួយគ្រាប់បំបែកពោមន់បានមុនបាត់ទៅហើយដែលមួយគ្រាប់នេះបានសុទ្ធបញ្ចូលទីធ្វើបានសម្រាប់ដោយកីឡាករលេខ7សុកវណ្ណធិរៈហើយចិនមុខក្រុមបាល់ទាត់ស្វាយទឿបាល់ទៅផលបដោះសាន1-0បាទ1បាទមិនអីបាទលោកអញ្ញាកដាលបាទពីនៃពីវងភិរមលោកអំដលលេខ3ខំថលខំថលតែបាល់ល្អចំរតនាបាទសិទ្ធិពីកីឡាករលេខ7បាទវណ្ណធិរៈដែលរកបានមកគ្រាប់កាលពីតង់ទី1បាទតែបាល់នេះខ្សោយទេអ្នកចាំទីកាយភត្រាចាប់បានអាយ៉ាអូដាច់ហើយជួយបាទពេលនេះក្រុមបាល់ទាត់សសយកសង្កាត់ស្វាយទឿបានតាមបាន1ស្មើបាត់ទៅហើយនៅត្រឹមនាទី61ដែលមួយគ្រាប់តាមស្មើនេះធ្វើសម្រាប់ដោយកីឡាករលេខ9ស្រីប៊ុនណាស្រីប៊ុនណាបានតាមបាន1ស្មើបួមតាំងើបឡើងបាល់នេះលើកមកអូជោបាទពេលនេះក្រុមបាល់ទាត់យុវជនស្រុកស្វាយជ្រុំបានតាមបាន2ស្មើហើយដែលគ្រាប់ទី2របស់យុវជនស្រុកស្វាយជ្រុំតាមបានធ្វើសម្រេចដោយកីឡាករលេខ10
17រ៉ូស៊ីឈឿនវងពីរុំបោះឲ្យលេខ17មកខេមរ៉ាមកខេមរ៉ាកាច់មកឲ្យវងពីរុំវងពីរុំលើកបាល់រ៉េតប៉ុន្តែចំខ្សែកាពីសដាមផ្ដាច់ចេញមកសាទៀតអាយ៉ាជុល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 បាទវេទីបាទក្រុមបាល់ទាត់សសយកសង្កាត់ស្វាយទឿបានសុទ្ធបញ្ចូលទីគ្រាប់ទី3ធ្វើសម្រាប់ដោយកីឡាករលេខ99ច័ន្ទមូន3ទួលឡើង2យ៉ាងយកខាត់ឲ្យទីមើលយកសូវលេបាទបងអរគុណបងបាទបាល់ជ្រុងបាទបានតែខាងយកចឹងទៅអាយ៉ាអ្នកចាំទីឡើងទាំងអស់ហើយបាទឡើងទាំងអស់ហើយបាទអ្នកចាំទីឡើងដែរបាទលើកពីចម្ងាយបាល់នេះបាទបាច់ហើយរ៉េនស៊ីឈឿនលើកស្ដាំតែត1បាទតែត1អាយ៉ាអ្នកចាំទីអូបាទសុទ្ធចំកាពេះគូតនៃម៉ារបស់ខាងស្វាយទឿបាទបានន័យមកជួយតន់បាទដាក់ចាំទីបាទតែតមកវិញបាទអូអស់បាល់ជ្រុលចេញទៅក្រោយបាត់ទៅហើយយ៉ាចូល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 បាទបែកមកជួយឡើងអីយ៉ាអូអូចូលរាប់ទី1របស់យុវជនស្វាយជ្រុំចូលអូអត់ចូលទេអូត្រូវផូតូខាងកើតចេញទៅក្រៅបាត់ទៅហើយបាទហើយចា
ចូលចូលអូខេចាប់ខោខាងនេះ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 ចាប់គ្រាប់ទី2អ្នកចាំទីជួយសង្គ្រោះបាទអូជួយសង្គ្រោះបានវិញបាទគ្រាប់ទី3បាទអ្នកចាំទីកែវភត្រារបស់ស្វាយទឿបាទជួយទះបាល់សង្គ្រោះបានជុំចូលស្វាយជ្រុំបានបន្តឡើងទៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ទៀតហើយបាទស្វាយជ្រុំឡើងទៅហើយបាទក្នុងចំណោមបាទ4ក្រុមឥឡូវនេះបាទបាន3ក្រុមហើយបាទមានក្រុមទី1បាទ